ស្នេហ៍កជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីជាបន្តគឺពាក់ព័ន្ធទៅនឹងតារាចម្រៀងល្បីឈ្មោះរបស់អាមេរិកនៅអំឡុងទសវត្សឆ្នាំ1990គឺ Britney Spears នឹងឡើងបង្ហាញខ្លួនដោយផ្ទាល់នៅចំពោះមុខតុលាការទីក្រុង Los Angeles ដើម្បីដោះស្រាយជំវិញរឿងឯកជនរបស់នាងខណៈតារាចម្រៀងរូបនេះត្រូវបានគេដឹងថាស្ថិតក្រោមការគ្រប់គ្រងរបស់អាណាព្យាបាលជាច្រើនឆ្នាំមកហើយបន្ទាប់ពីនាងមានជំងឺផ្លូវចិត្តតារាចម្រៀងប៉ុបល្បីឈ្មោះរបស់អាមេរិកនៅកំឡុងចុងសតវត្សឆ្នាំ1990និងដើមទសវត្សឆ្នាំ2000គឺ Britney Spears នឹងបង្ហាញខ្លួនដោយផ្ទាល់នៅចំពោះមុខតុលាការទីក្រុង Los Angeles ដើម្បីដោះស្រាយជំវិញរឿងឯកជនរបស់នាងខណៈតារារូបនេះរស់នៅក្រោមការគ្រប់គ្រងដោយអាណាព្យាបាលជាច្រើនឆ្នាំមកហើយនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន The Straits Times នៅថ្ងៃទី28ខែមេសាឆ្នាំ2021លោក Samuel Ingham មេធាវីរបស់តារាចម្រៀងរឿង Britney Spears បានថ្លែងប្រាប់តុលាការ Los Angeles នៅថ្ងៃអង្គារសប្តាហ៍នេះថាកូនក្តីរបស់ខ្លួនបានស្នើសុំឡើងសវនកម្មដោយផ្ទាល់តបតាមសំណើនេះចៅក្រមបានកំណត់ពេលវេលាជាក់លាក់មួយដើម្បីឲ្យ Spears បានថ្លែងដោយផ្ទាល់ទៅកាន់តុលាការតាមអ្វីដែលនាងចង់បានខណៈសវនកម្មរបស់នាងនឹងធ្វើឡើងនៅថ្ងៃទី23ខែមិថុនាខាងមុខនេះរហូតមកទល់ពេលនេះគេមិនទាន់ដឹងច្បាស់នៅឡើយទេថាតើបញ្ហាជាក់លាក់ណាមួយដែលតារាចម្រៀងរូបនេះក្រុងនឹងថ្លែងទៅកាន់តុលាការដើម្បីសំការដោះស្រាយត្បិតនាងត្រូវបានគេដឹងថាបានស្ថិតក្នុងការគ្រប់គ្រងរបស់ឪពុកម្ដាយចាប់តាំងពីឆ្នាំ2008មកម្ល៉េះបន្ទាប់ពីនាងមានបញ្ហាផ្លូវចិត្តគួរជម្រាបថាតារាចម្រៀងល្បីឈ្មោះរបស់អាមេរិក Britney Spears បានទទួលរងជំងឺផ្លូវចិត្តអស់រយៈពេល12ឆ្នាំមកហើយខណៈជានិច្ចកាលអ្នកគាំទ្រតែងតែបង្ហាញក្តីព្រួយបារម្ភរបស់ពួកគេទៅលើតារាស្រីឌូនីតាមរយៈបណ្ដាញសង្គមជារឿយៗជាពិសេសតាំងតែពីឆ្នាំ2018មកគេសង្កេតឃើញថានាងមិនបានបង្ហាញការសម្ដែងជាសាធារណៈដូចសពមួយដងឡើយដែលកត្តានេះកាន់តែធ្វើឲ្យអ្នកគាំទ្រមានក្តីបារម្ភកាន់តែខ្លាំងខណៈការផ្ញើសារនាពេលថ្មីៗនេះពីបច្ចុប្បន្នភាពរបស់នាងហាក់ធ្វើឲ្យអ្នកគាំទ្រធូរស្បើយក្នុងចិត្តមួយកម្រិត